Ok ជំរាបសួរស្ដីអរ subscriber ទាំងអស់គ្នានឹងថ្ងៃនេះខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាអំពីរបៀប design logo បែបនេះដោយប្រើប្រាស់តែទូរស័ព្ទដៃតែប៉ុណ្ណោះហ្នឹងហើយអ្នកដែលស្ដាប់អត់ច្រឡំទេគឺប្រើប្រាស់ទូរស័ព្ទដៃរបស់យើងដើម្បី design logo ប្រភេទនេះអូខេអញ្ចឹងមុននឹងចូលទៅកាន់វីដេអូខ្ញុំមានរឿងចង់និយាយប្រាប់អ្នកទាំងអស់គ្នាបន្តិចគឺថាតើតើទៅនឹង content ដែលខ្ញុំបានធ្វើតើតើការ design logo អីផ្សេងៗនេះគឺថាបងប្អូនយើងមានចំណាប់អារម្មណ៍ច្រើនទៅលើវាណាដូច្នេះហើយខ្ញុំនឹងព្យាយាមរកគំនិតថ្មីដើម្បី design logo ឲ្យមើលទៅមានសោភ័ណភាពស្អាតណាដើម្បីឲ្យបងប្អូនយើងមើលហើយអាចធ្វើតាមបានឬក៏យកជាគំនិតនៅក្នុងការ design បង្កើតថ្មីអីផ្សេងទៀតអូខេអញ្ចឹងដើម្បីកុំឲ្យខកខានរាល់វីដេអូថ្មីដែល upload ចេញពី channel reviewer បងប្អូនទាំងអស់គ្នាកុំភ្លេចចុច subscribe ម្នាក់មួយផងហើយអ្នក subscribe ហើយតែអត់ទាន់បើកសញ្ញាកណ្ដឹងកុំភ្លេចបើកសញ្ញាកណ្ដឹងណាមួយដើម្បីកុំឲ្យខកខានណានៅវីដេអូថ្មីដែល post ចេញពី channel reviewer ទៅអូខេអញ្ចឹងកុំឲ្យខាតពេល review យើងចូលទៅកាន់វីដេអូទាំងអស់គ្នាហើយ make sure ថាអ្នកទាំងអស់គ្នាតាមដានវីដេអូនេះពីដើមដល់ចប់ដើម្បីអាចធ្វើ logo បានដូចខ្ញុំកំពុងតែបង្ហាញនេះដែរអូខេកុំឲ្យបាត់ step ណាមួយណាត្រូវធ្វើ step ដំបូងរហូតដល់បញ្ចប់អូខេអញ្ចឹងចូលទៅកាន់វីដេអូទាំងអស់គ្នា let's go
some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here high and dry. Oh, well, I don't wanna jinx it, baby, and twist myself at the spine. Don't wanna overthink it, baby. It's just twist your body and mine. Baby, you give me ice and fire. You're giving me wind and rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here high and dry. Oh, but I don't wanna jinx it, baby. Let's not get ahead of my time. Oh, but I don't wanna miss you, baby. So I stand up and speak my mind. Oh. Baby, you give me ice and fire. You're chilling wind and rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here